បាទមើលគឺជាសកម្មភាពបើកប្រឡងសាក់ប្រឡងរបស់សកលកម្មប្រទេសកម្ពុជាយើងជាThank you.
ើយអេចាធ្វើអីហ្នឹងយឺតអានក្រោះយឺតមកវិញទៅThank you.
ើយមើលទៅគេមើលអីទៅចាយអីមានអត់ចាយឯងដៃនឹងមានអត់ចាយចាយលុយគេឲ្យសួរលុយណាស់ណាទៀត